សួស្តីបងប្អូនទាំងគ្នាជួបជាមួយខ្ញុំបាទហើយ respect ម្ដងទៀតហើយអញ្ចឹងថ្ងៃនេះយើងផ្លៃតិចដោយសារនេះឥឡូវខ្ញុំនៅពីអ្នក Pro SN ប៉ុន្តែគាត់អត់ពាក់អាវស៊ីដល់ហើយគាត់មកតេស្តកុំព្យូទ័រខ្ញុំហ្នឹងហើយដូចដែលបងប្អូនទាំងគ្នាឃើញអញ្ចឹងថ្ងៃហ្នឹងគឺខ្ញុំគឺទទួលបានរបស់ពិសេសហ្នឹងហើយឥឡូវយើងមើលកៅអីខ្ញុំលេងហ្គេមមកដល់នេះកៅអីអេតែនិយាយបាយឆ្លាក់មកពីដល់យូរអើយបាយមកអត់បីធៀលណែកុំព្យូទ័រខ្ញុំហើយគាត់មកតេះនេះកៅអីដែលខ្ញុំលេងហ្គេមមកដល់ប៉ុន្តែតិចទៀតខ្ញុំនឹងទៅយកកៅអីថ្មីឥឡូវយើងទៅមើលទឹកភាពយើងទៅស្នាក់វ៉ានឯងបងហេប្រូនិយាយច្រើនណាស់ហ្នឹងហើយឥឡូវយើងជួបគ្នាតាមផ្លូវយើងទៅយកកៅអីថ្មីរបស់យើងអញ្ចឹងបន្ទាប់ពីយកឲ្យបានបានខ្ញុំគេជួយលើកទៅចូលផឹកកាហ្វេតិចសិនដោយសារមេក្តៅពេកបាទអូខេបងប្អូនទាំងនេះឥឡូវនេះមកដល់ហើយកៅអីហ្នឹងគឺខ្ញុំយក brand Ronin បាទខ្ញុំយក brand ហ្នឹងម៉ាក់ហ្នឹងមិនមែន brand ម៉ាក់ហ្នឹងមិនមែននិយាយទៅតែងលុយខ្លួនឯងសុទ្ធហ្នឹងមិនមែន Ronin ឧបត្ថម្ភអីណាអត់ទេណាអូខេអញ្ចឹងឥឡូវនេះអានេះលេខទូរស័ព្ទកន្លែងហាងគេអូខេឥឡូវខ្ញុំឲ្យមើល spec ជាប់លេខទូរស័ព្ទខ្ញុំឥឡូវជាប់ៗលេខខ្ញុំដាក់ឲ្យទៅនេះ model របស់វាថតអញ្ចឹងមកទៅ model RC03 color របស់ខ្ញុំយក black and white ចំនួន1ទម្ងន់វា21គីឡូអូយ៉ាងមកទម្ងន់ម្ល៉េះ21គីឡូក្រាមអូខេតើឥឡូវយើងអាន box ទាំងអស់គ្នាខ្ញុំរកកន្លែងដាក់ថតឲ្យស្រួលសិនតែអត់ទាន់ដឹងថាគេរៀបឲ្យហើយនៅទេអូខេWhat?